រឿងខ្មោចចងកនិពន្ធនិងគូរូបដោយភូចរិយាសុផុនជានិស្សិតគេមានមិត្តម្នាក់ឈ្មោះដួងសុផុននិងដួងជាអ្នកភូមិជាមួយគ្នាពួកគេមករៀនមហាវិទ្យាល័យនៅភ្នំពេញសុផុនស្នាក់នៅផ្ទះជួលចំណែកដួងស្នាក់នៅវត្តដួងមានទម្លាប់មួយត្រូវត្រឡប់មកវត្តមុនម៉ោង 4 ល្ងាចបើមិនដូច្នោះគឺដាច់យប់តែម្ដងសុផុនឆ្ងល់គេសួរតែដួងតែងតែឆ្លើយបង្វែងឬមិនឆ្លើយតបតែម្ដងសុផុនសម្រេចចិត្តថាគេនឹងដឹងមូលហេតុឲ្យទាល់តែបានថ្ងៃមួយសុផុនបានទៅលេងដួងនៅឯវត្តដោយមិនឲ្យដួងដឹងខ្លួនម៉ោង 3 កន្លះរសៀលសុផុនទៅដល់ខ្លោងទ្វារវត្តដោយទ្វារបើកសុផុនក៏ជិះម៉ូតូចូលទៅក្នុងវត្តនៅខាងឆ្វេងដៃមានបច្ឆាជាង50តាំងនៅផុតតំបន់បច្ឆាមានដើមស្វាយមួយដើមនៅខាងស្ដាំដៃហើយនៅខាងឆ្វេងគឺដើមជ្រៃក្រឹមដើមទាំងពីរសុទ្ធតែធំធំហើយមែករបស់វាទាំងពីរដុះប្រទាក់គ្នាកុដិរបស់ព្រះសង្ឃដែលដួងស្នាក់នៅជាមួយគឺនៅទល់មុខនឹងដើមជ្រៃសុផុនជិះម៉ូតូតម្រង់ទៅរកកុដិគេចតម៉ូតូនៅក្រោមដើមស្វាយចាក់សោកស្រួលបួលហើយទើបដើរទៅរកដួងពេលនោះដួងកំពុងជូតសម្អាតកុដិគេភ្ញាក់ព្រឺតពេលឃើញសុផុនបង្ហាញខ្លួននៅមាត់ទ្វារកុដិភ្ញាក់ផ្អើលទេសុផុនសួរដួងដោយមុខញញឹមដួងសម្លឹងមុខសុផុនដោយទឹកមុខមួម៉ៅនិងព្រួយបារម្ភគេដើរមកក្បែរសុផុនឯងមកធ្វើអីដួងមុខក្រញើសួរទៅសុផុនតបទៅដួងវិញស្អីហ่ะមើលលេងមិនបានចាំបាច់មុខក្រញើដួងចងចិញ្ចើមមុខលេងស្អីថ្មនឹងទៅឆាប់ទៅផ្ទះវិញដួងរុញស្មាសុផុនពេកមាត់ដាក់ដួងរួចដើរចូលទៅកុដិយកប្រដាប់ជូតរុញសម្អាតកុដិដួងក្រឡេកមើលទៅក្រៅរួចសួរម៉ូតូឯងទុកនៅណាសុផុនឆ្លើយទុកនៅក្រោមដើមស្វាយដួងបើកភ្នែកធំចុះមិនយកមកទុកនៅមុខកុដិសុផុនតបចង់ដាក់កន្លែងហ្នឹងមិនចោះដួងស្រែកកំហកឲ្យសុផុនទៅយកមកដាក់នៅមុខកុដិឆាប់ទៅយកព្រាមសុផុនតបអត់ចង់រួចគេជូតកុដិធ្វើប្រងើយចំណែកដួងវិញមុខឡើងក្រញើតែមើលទៅមុខរបស់គេហាក់ដូចជាភ័យព្រួយច្រើនជាងជូតឥតរួចសុផុនយកសៀវភៅធម៌មកអានរីឯដួងគេដើរទៅដើរមកនៅនឹងមាត់ទ្វារសម្លឹងមករួចសម្លឹងទៅម៉ូតូរបស់សុផុននៅនឹងវត្តរហូតដល់ម៉ោង 6គេចង់ទៅផ្ទះតែដួងគាត់ឲ្យដេកនៅវត្តមួយយប់សុផុនក៏យល់ព្រមហើយគេបំរុងនឹងទៅយកម៉ូតូដួងក៏ស្រែកឲ្យបាច់ទេទុកនឹងឯងសុផុននិយាយយកមកទុកនៅមុខគាត់មានអារម្មណ៍សុវត្ថិភាពជាងដួងឌឺឲ្យយកមកតាំងថ្ងៃមិនព្រមទេដល់ថ្មហ្នឹងឯងទុកចោលទៅយើងធានាគ្មានអាណាហ៊ានមកយកទេសុផុននៅតែចុចចេះទៅអុសម៉ូតូពីក្រោមដើមស្វាយដើម្បីមកទុកនៅមុខកុដិទោះដួងខាត់យ៉ាងណាក៏មិនព្រមស្ដាប់សុផុនដើរទៅចាក់សោកម៉ូតូពេលនោះគេស្រាប់តែប្រទះភ្នែកនឹងមេឃឈើដែលស្ថិតនៅលើក្បាលរបស់គេឃើញមានខ្សែពួរមួយនៅនឹងមេឃហើយមានគួចជារង្វង់ធ្លាក់ចុះមកក្រោមប្រមាណពីទឹកត្រង់ប្រហោងគំនុចនោះល្មមអាចដាក់ក្បាលមនុស្សម្នាក់ចូលទៅពេលបណ្ដើរម៉ូតូមកដាក់មុខកុដិរួចរាល់សុផុនសួរដួងម៉េចមានគេមកចងកនឹងមែនបានជាមានខ្សែដួងសម្លឹងមើលមុខសុផុនរួចសួរខ្សែស្អីនៅណាសុផុនចុកអុលទៅដើមស្វាយដួងក្រឡេកមើលតាមដៃសុផុនតែគ្មានឃើញស្អីសោះគេក៏ងាកមកវិញប្រាប់សុផុនថា
មានស្អីទេចេះតែសម័យហ្មងតោះទៅរកបាយល្ងាចសុផុននៅតែប្រកែកថាមានខ្សែមែនតែដួងអុសដៃសុផុនចូលទៅចង្ក្រានហើយទាំងពីរនាក់ក៏បរិភោគបាយល្ងាចក្រោយបាយល្ងាចរួចទាំងពីរនាក់អង្គុយជជែកគ្នារហូតដល់ម៉ោង 8 យប់ទើបដួងយកក្រមានិងខោអាវមួយសម្រាប់ឲ្យសុផុនហើយប្រាប់ឲ្យសុផុនចូលងូតទឹកមុនពេលសុផុននៅក្នុងបន្ទប់ទឹកដួងក្រាលកន្ទេលដាក់ខ្នើយនឹងភួយរួចចងមុងពេលសុផុនចេញពីបន្ទប់ទឹកដួងរៀបកន្លែងដេករួចល្មមមុននឹងចូលងូតទឹកដួងបានប្រាប់ឲ្យសុផុនចូលមុងមុនសុផុនឆ្លើយតែគេនៅឈរសម្លឹងតាមកញ្ចក់ទ្វារមើលទៅខ្សែពួរដែលនៅលើដើមស្វាយចម្លែកណាស់ខ្សែនោះលូតវែងជាងពីល្ងាចថែមពីទឹកទៀតមិនអញ្ចឹងសុផុនក៏បើកកន្លឹះទ្វារដួងចេញមកតាន់សែកសួរឯងចង់ធ្វើអីសុផុនងាកមកហើយប្រាប់ដួងយើងចង់ទៅមើលខ្សែនោះព្រោះកាលពីល្ងាចជើងឃើញខ្លីទេតែទៅធ្វើស្អីដួងនិយាយមិនដើរប្រឹងមើលទៅដើមស្វាយអត់ឃើញអ្វីសោះដួងក៏អូសដៃសុផុនតោះចូលដេកចាំស្អែកចាំទៅមើលក៏បានដែរសុផុននឹងដួងពេកមុងចូលរួចប្រាខ្លួនដេកទាំងពីរនាក់មិនយូរប៉ុន្មានដួងក៏ស្រមុកខលចំណែកសុផុនវិញដេកមិនលក់សោះគេចេះតែរសាប់រសល់សុផុនប្រឹងសង្ងំរហូតដល់លក់លាវលាវស្រាប់តែឮសំឡេងខ្យល់សុផុនបើកភ្នែកយឺតគេក្រោកអង្គុយគេបើកភ្នែកពាក់កណ្ដាលបិទពាក់កណ្ដាលគេបើកមុងរួចចេញពីមុងដើរទៅកាន់ទ្វារបើកកន្លឹះហើយដើរចេញទៅដោយចំហទ្វារចោលព្រឹកព្រលឹមស្រាងដួងឮសំឡេងអ៊ូអែគេក្រោកចេញទៅក្រៅកុដិឃើញព្រះសង្ឃជាច្រើនអង្គកំពុងរោមមើលដើមស្វាយហើយអង្គខ្លះឈរនៅមុខកុដិកំពុងជជែកគ្នាហើយចង្អុលទៅដើមស្វាយនោះដួងសម្លឹងពីកុដិទៅដើមស្វាយស្រាប់តែគេបើកភ្នែកធំស្ទុះរត់ទៅព្រមទាំងស្រែកផ្លត់សម្លេងដួងរន្ធត់ចិត្តណាស់សុផុនចងកនៅនឹងមេឃស្វាយខ្លួនរបស់គេយល់យកជើងផុតពីដីហើយភ្នែកទាំងគូបើកនឹងមានអណ្ដាតលៀនចេញមកក្រៅប្រមាណកន្លះចង្អុលដៃសមត្ថកិច្ចបានស៊ើបអង្កេតដោយហ្មត់ចត់សន្មត់ថាសុផុនសម្លាប់ខ្លួនគ្មាននរណាដឹងពីមូលហេតុទេសូម្បីតែដួងក៏មិនច្បាស់ដែរដូច្នេះមានតែប្រាប់ថាអត់ដឹងសពសុផុនត្រូវបានគ្រួសារមកទទួលយកទៅបូជានៅឯស្រុកដួងបានទៅចូលរួមបុណ្យសពរហូតដល់ចប់បុណ្យ7 ថ្ងៃទើបគេត្រឡប់មកភ្នំពេញវិញពេលកំពុងនៅលើឡានក្រុងដួងដេកលក់លីវពេលនោះគេហាក់ឃើញសុផុនកំពុងអង្គុយលើឡានក្បែរគេដួងបើកភ្នែកភ្ញាក់កន្ត្រាក់គេសម្លឹងមើលអ្នកអង្គុយក្បែរគឺជាអ៊ំប្រុសម្នាក់គាត់កំពុងនិយាយទូរស័ព្ទដួងរៀងព្រឺគេអង្គុយស្ងៀមសម្លឹងមើលទិដ្ឋភាពតាមផ្លូវទៅដល់កន្លែងឈប់ដួងទិញទឹកពៅកម្លាំង2 3កំប៉ុងគេផឹកដើម្បីគប់ឲ្យងងុយដេកម៉ោង 3 រសៀលដួងទៅដល់វត្តគេគាល់បម្រើព្រះសង្ឃដូចធម្មតាប៉ុន្តែដួងចេះតែមានអារម្មណ៍ចម្លែកណាស់គេយល់ថាដូចមានមនុស្សម្នាក់នៅក្បែរគេមួយទៀតដួងសម្លឹងមើលទៅដើមស្វាយដួងនៅចាំពាក្យរបស់សុផុនដែលថាឃើញខ្សែពួរមួយនៅលើនោះសុផុនគ្មានបញ្ហាអីទេគុំថាឡើយបញ្ហាផ្លូវចិត្តឬវិបត្តិស្នេហាក៏គ្មានដែរហេតុដូច្នេះគេគ្មានមូលហេតុត្រូវទៅសម្លាប់ខ្លួនទេពេលគិតដល់សុផុនស្រាប់តែដួងរៀងត្រជាក់នៅក្រោយខ្នង
គេងាកមើលក្រោយគ្មានឃើញអ្វីសោះដួងរៀងព្រឹសចម្លែកគេក៏ប្រញាប់ឈប់គិតហើយទៅចង្ក្រានបាយហូបបាយល្ងាចរួចចូលដេកនៅពេលរាត្រីកំពុងតែលងលក់ស្រាប់តែមានខ្យល់ត្រជាក់បក់មកដួងដឹងខ្លួនគេមានអារម្មណ៍រងាគេចង់ទៅយកអាវមកពាក់មួយជាន់ទៀតដួងក្រោកអង្គុយបំរុងនឹងបើកមុងស្រាប់តែឃើញសុផុនអង្គុយនៅលើកៅអីផ្ដៅទល់មុខមុងរបស់គេដួងភ្ញាក់ព្រឹតស្រែកវ៉ាស់អាផុនឯងមកធ្វើអីកុំធ្វើបាបយើងណាដួងពៀទៅគៀនមុងសុផុនអង្គុយលើផ្ដៅសម្លឹងមកដួងភ្នែករបស់គេរាងធំជាងមុនមុខរបស់គេសស្លេកសុផុនស្លៀកពាក់ខោអាវរបស់ដួងដែលឲ្យគេខ្ចីផ្លាស់នៅយប់នោះដួងមើលទៅឃើញខោរបស់សុផុនតែមិនឃើញជើងទេសុផុននិយាយមកកាន់ដួងដោយសំឡេងបង្អុសយើងមកនេះចង់សួរឯងដួងតបទៅសុផុនទាំងសំឡេងញ័រចង់សួរអីសួរមកហេតុអីឯងមិនប្រាប់យើងថានៅលើដើមស្វាយនេះមានខ្មោចគេស្លាប់ដោយចងកឯងមិនព្រមប្រាប់យើងទេធ្វើឲ្យយើងคล้ายទៅជាអ្នកជំនួសគេដួងស្ដាប់ឮហើយក៏និយាយយើងធ្លាប់ប្រាប់ឯងហើយថាកុំឲ្យមកវត្តចាប់ពីម៉ោង 4 ល្ងាចតែឯងមិនព្រមស្ដាប់យើងប្រាប់ឲ្យឯងយកម៉ូតូមកទុកនៅមុខកុដិតែឯងនៅតែរឹងទេឯងមិនបានប្រាប់យើងឲ្យច្បាស់ទេបើឯងបកស្រាយប្រាប់យើងមកជាមិនឆ្ងល់បើយើងមិនឆ្ងល់យើងមកជាមិនចង់ដឹងបើយើងមិនចង់ដឹងយើងមកជាមិនមកទីនេះទេបើយើងមិនមកទីនេះយើងក៏មិនខ្លាប់ដែរឲ្យយើងប្រាប់ឲ្យច្បាស់មិនទៀតប្រាប់ប៉ុណ្ណឹងឯងគួរកាត់ជួលបានហើយនៅលើដើមស្វាយនោះពិតជាមានខ្មោចមែនតែយើងមិនដឹងថាគេស្លាប់ដោយសារអីទេពេលយើងចូលមកទីនេះតែដេចគុណក៏មានបន្ទូលប្រាប់យើងហើយថែមនឹងប្រាប់ទៀតថាកុំនិយាយពាក្យផ្ដេសផ្ដាស់ហើយកុំចូលវត្តពេលម៉ោង 4គេស្លាប់ដោយសារចងកយើងឃើញខ្សែពូនោះយើងប្រាប់ឯងតែឯងមិនព្រមជឿយើងទេយើងអត់ឃើញខ្សែពូនឹងទេអត់ឃើញមែនយើងពិតជាអត់ឃើញអីសោះនៅលើដើមនោះជួយយើងផងគេមកហៅយើងឲ្យទៅទីនោះហើយគេឲ្យយើងស្លាប់ដើម្បីចាំដើមចំណែកគេទៅចាប់ជាតិបាត់ហើយនិយាយតែប៉ុណ្ណេះសុផុនក៏រលាយខ្លួនបាត់ដួងឮសំឡេងបើកទ្វារក្រាកក្រឡេកមើលទៅឃើញព្រះសង្ឃយាងចេញពីបន្ទប់លោកមកសួរនាំដួងក៏ប្រាប់ការពិតគ្រប់យ៉ាងដល់ព្រះអង្គលោកស្ដាប់រួចក៏ឲ្យដួងចូលដេកវិញហើយថាស្អែកចាំលោកចាត់ចែងឲ្យស្អែកព្រឹកព្រះសង្ឃប្រមាណជាង10អង្គបានមកសូត្រមន្តជុំវិញដើមស្វាយបន្ទាប់មកលោកក៏ឲ្យគេកាប់ដើមស្វាយនោះចោលទៅព្រលឹងរបស់សុផុនបានរួចខ្លួនហើយទៅកាន់សុគតិភព